So, cut her some slack. Cut her some slack. cut someone some slack cut someone some slack ឃ្លាមួយនេះមានន័យថាលើកលែងឬបន្ធូរដៃលើនរណាម្នាក់កុំឲ្យដូចរាល់ដងយើងប្រើវានៅពេលដែលយើងចង់ប្រាប់នរណាម្នាក់កុំឲ្យធ្វើដាក់ឬនិយាយដាក់នរណាម្នាក់ទៀតបែបអាក្រក់ដូចពេលគេធ្លាប់ធ្វើពីមុនព្រោះអីមនុស្សម្នាក់នោះកំពុងមានបញ្ហាផ្ទាល់ខ្លួនគេស្រាប់ទៅហើយឧទាហរណ៍ Sophie is having a lot of family problems at the moment so cut him some slack okay Sophie is having a lot of family problems at the moment so cut him some slack okay មានន័យថា Sophie កំពុងមានបញ្ហាគ្រួសារជាច្រើននៅឡើយនេះដូច្នេះបន្ធូរដៃដល់គាត់ខ្លះផងបានអត់ Cut her some slack. Cut me some slack, preacher. Cut him some slack. Cut the kid some slack. Cut the man some slack.